Try Sophanit, chanh mok chuoy pon srei bongkat hai. Krai pi mien ki chi chuan ning krai pi ke ni jay pa pol da chun chit dam phe tik. Bong pon chit ti krup rop an. Nea srei Try Sophanit da chia bong srei bongkat ro bon nea srei Try da na. Tu bai chit trop tre ban pon srei dang te kan to la ka ning mien ka cho pe pon. Ning rương rao bo ra ha ke ko doi pon tai ne krong pe tmai tmai ni. Sach ne tai man ai kat pa dach ban. Ne krong nu pong nai. មានអនាម្នាក់កាត់ទឹកដាច់កាត់សាច់បាននោះទេពួកគេក៏បានត្រូវរើគ្នាវិញបន្ទាប់ពីអ្នកស្រីត្រីសុផានិតបានចេញមកការពារប្អូនជាបន្តបន្ទាប់ដោយអាណិតអាសូរចំពោះប្អូនដែលត្រូវបានគេធ្វើបាបយ៉ាងណាក៏ដោយចំពោះបញ្ហាដែលបានកើតមានឡើងសូមរំលឹកបន្តិចបន្តិចផងដែរថាយើងរំលឹកកាលពីថ្ងៃទី3ខែមករាឆ្នាំ2021ពីកន្លងទៅពាក្យបណ្ដឹងដាក់ដោយប្រជាពលរដ្ឋជនជាតិដើមភាគតិចដំណាងដល់ប្រជាពលរដ្ឋជនជាតិដើមភាគតិចនឹងបានរៀបរាប់នៅក្នុងថ្ងៃទី22ខែធ្នូឆ្នាំ2021ថាឈ្មោះត្រីដាណាហ្នឹងបាននិយាយពីផលិតផលនិងអតីតប្តីរបស់ខ្លួនពូម៉ៅហើយនៅពេលដែលអ្នកស្រីត្រីដាណានិយាយអតីតប្តីរបស់ខ្លួននោះអ្នកស្រីនោះក៏បានពោលពាក្យទៅកាន់ប្តីថាអានេះភ្នងចង់ស្រុកមកដែលជាពាក្យសម្ដីនេះគឺជាការប្រមាថមាក់ងាយយ៉ាងណាក៏ដោយរហូតដល់មានការប្តឹងជាបន្តបន្ទាប់ដោយអ្នកស្រីត្រីដាណានឹងដោយខឹងនៅក្នុងការដៀលពូខ្មៅនឹងក្រុមគ្រួសាររបស់គាត់យ៉ាងច្រើនហោហែរហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏ធ្វើឲ្យមានការប៉ះពាល់ដោយលើកឡើងថាដោយដៀលចំចំចំពោះពូម៉ៅថាអានេះចេញមកភ្នងចុងស្រុកមកពាក្យនេះគឺត្រូវបានបងប្អូនជនជាតិដើមភាគតិចប្រកាន់និងខឹងរហូតដល់មានការប្តឹងទៅកាន់តុលាការដើម្បីទាមទារសំណងជំងឺចិត្តក៏ដូចជាទាមទារជាការប្រាក់ពិន័យ10លានរៀលផ្សេងនិងសំណងជំងឺចិត្ត20ម៉ឺនដុល្លារផ្សេងនិងឲ្យសុំទោសជាសាធារណៈជាដើមជាក់ស្ដែងនៅក្នុងថ្ងៃទី4ខែមករាឆ្នាំ2021នេះអ្នកស្រីត្រីដាណាក៏មានការផ្ញើផ្អើលដូចសារជាថ្មីដោយដែលប្រិយមិត្តទន្ទឹងរង់ចាំឲ្យមានការបកស្រាយនៅក្នុងភេករបស់លោកស្រីបានក្រោយពីមានការប្តឹងអំពីសំណាក់ជនជាតិដើមភាគតិចភ្នំរហូតទៅដល់20ម៉ឺនដុល្លារនោះអ្នកស្រីត្រីដាណារៀបរាប់យ៉ាងចាក់ដោតបែបនេះថារហូតមកទល់នាទីនេះខ្ញុំនឹងធ្វើដំណើរស្ទើរគ្រប់ទីកន្លែងមិនថាតែចូលព្រៃជ្រៅឆ្លងទឹកឬក៏ព្រោះតែចង់ជួបនិងចង់ជួយខ្ញុំនឹងមិនខ្វល់ថាគាត់នឹងជាអ្នកណាជនជាតិអ្វីទេខ្ញុំធ្លាប់តែស្គាល់ខ្ញុំអត់ហើយក៏មិនគិតថាបានអ្វីតបស្នងមកវិញដែរមួយយ៉ាងវិញទៀតអ្នកស្រីក៏បានលើកឡើងថានាងខ្ញុំសុំទោសបើមិនទាន់បានជួយដល់បងប្អូនឆ្ងាយឆ្ងាយតែនាងខ្ញុំនឹងបន្តរហូតនៅអ្វីដែលកំពុងតែធ្វើរាល់ថ្ងៃនឹងពេញចិត្តនឹងបំពេញសេចក្តីសោកដល់អ្នកដទៃធ្វើឲ្យអ្នកដតីនឹងមានស្នាមញញឹមពីព្រោះថាពេលនេះនាងខ្ញុំទទួលបាននៅអារម្មណ៍ដូចគ្នាអ្នកនឹងធ្លាប់បានធ្វើប្រកាសជាយល់នៅអារម្មណ៍មួយនេះយល់ថាវារីករាយសប្បាយចិត្តនឹងមានក្តីសុខបណ្ណាលុយកាក់រកបានកម្ររកណាស់ប៉ុន្តែបើយើងយកមកទិញក្តីសុខក៏វាមានតម្លៃដូចគ្នាក្រោយមកនៅក្នុងថ្ងៃទី5ខែមករាឆ្នាំ2022ដដែលលោកស្រីត្រីណាហាក់បីដូចជាមិនអស់ចិត្តក៏បានបង្ហោះសារមួយទៀតដោយលើកឡើងថានៅក្នុងសារនោះរੂជាមួយនឹងរូបភាពនឹងពេញមាត់លោកស្រីយ៉ាងចាក់ដោតបែបនេះថាអរគុណអ្នកដែលព្យាយាមធ្វើបាបខ្ញុំនឹងធ្វើឲ្យគាត់នឹងកាន់តែរឹងមាំនឹងធ្វើឲ្យខ្ញុំនឹងស្គាល់កាន់តែច្បាស់នឹងជឿជាក់លើអំពើល្អទេវតាមើលឃើញអាក្រក់ឈ្នះល្អមិនឈ្នះល្អនោះទេខ្ញុំញញឹមនឹងទទួលជានិច្ចហើយក៏អរគុណដែលធ្វើឲ្យខ្ញុំនឹងកាន់តែមានការរីកចម្រើនគ្រប់អាជីវកម្មដោយឡែកនៅក្នុងថ្ងៃទី5ខែមករាឆ្នាំ2020នេះ21នេះអ្នកស្រីត្រីសុផានិតបានឡាយវីដេអូរៀបរាប់ទាំងទឹកភ្នែកខ្លាំងខ្លាំងពេកហើយដោយគាត់នឹងបានផុសទិញកាដូនៅហាងអ្នកស្រីត្រីដាណាហើយជាកាដូលើកទឹកចិត្តកូនស្រីរបស់គាត់ក្រោយមកបានឃើញសារព័ត៌មានធំធំជាច្រើនបងហោះអំពីប្អូនស្រីជាច្រើនបែបនេះទឹកចិត្តគាត់ជាបងស្រីធ្វើឲ្យគ្រប់គ្នានឹងពិតជាកោតសរសើរដោយអ្នកស្រីត្រីសុផានិតបានបញ្ជាក់ទៀតថា
មនុស្សណាក៏ធ្លាប់មានកំហុសខ្ញុំហួសចិត្តណាស់ហើយដើម្បីចាប់កំហុសប្អូនស្រីគាត់បែបនេះពីព្រោះថាគាត់នឹងខឹងបានគាត់និយាយມັນបានគិតនេះគឺជារឿងដែលហួសចិត្តសម្រាប់នាងខ្ញុំខ្លាំងណាស់ដែលខឹងមនុស្សតែងតែយកខុសនឹងសង្ឃឹមថាបងប្អូននឹងយល់អារម្មណ៍មួយនេះជាពិសេសជនជាតិដើមភាគតិចភ្នំតែម្ដង ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like